ហើយអ្នកស្រុកខ្ញុំចេះបច្ចេកទេសធ្វើស្រូវក្នុងទឹកជ្រៅអីណាបាទហ្នឹងហើយជំរាបសួរក៏ដូចជាសួស្តីបងប្អូនអឺនេះគឺជាស្រែរបស់ខ្ញុំដែលធ្វើស្រូវដោយប្រើវិធីសាស្ត្រព្រោះស្រូវផលិតនៅក្នុងទឹកជ្រៅដីនេះគឺជាដីថ្មីបំលែងពីដីចំការមកធ្វើស្រូវហើយទៅតែធ្វើលើកទី1ទេអញ្ចឹងការរៀបចំដីក៏មិនទាន់បានស្អាតល្អដែរអ្វីដែលចង់បង្ហាញថ្ងៃនេះបន្ថែមគឺលទ្ធផលនៃការព្រោះស្រូវផលិតទឹកជ្រៅបងប្អូនអាចពិនិត្យមើលបានគឺទឹកនៅហើយឆ្កុយឆ្កុយច្រឹងច្រឹងនោះដីរុំនោះគឺជាស្រូវណាដែលយើងព្រោះរួចហើយចូលចន្លោះ2ទៅ3ថ្ងៃខ្ញុំអត់ចាំថ្ងៃជាក់លាក់ទេដោយសារខ្ញុំនៅឆ្ងាយហើយឲ្យអ្នកផ្ទះគាត់ធ្វើប៉ុន្តែរឿងវិធីសាស្ត្រអីគឺជាវិធីសាស្ត្រដែលយើងអនុវត្តថ្ងៃបងប្អូនអាចមើលបានដីនេះកន្លះហិកតាខ្ញុំប្រើពូជ80គីឡូទេអញ្ចឹងអ្វីដែលចង់បង្ហាញឃើញវាដោះក្នុងទឹកទេហើយឃើញដែលហើយថ្មីត្បិតតែវាដីរុំក៏ពិតមែនប៉ុន្តែមិនចោតជាបញ្ហាទេណាប្លុកស្រូវរបស់យើងអត់ចោតជាបញ្ហាទេនៅពេលដែលទឹកនេះស្រកនៅពេលដែលទឹកនេះស្រកគឺប្លុកស្រូវរបស់យើងនឹងដុះមកជ្រងច្រាងហើយមានពណ៌មានអីហូរហែអញ្ចឹងទៅហើយបងប្អូនអាចមើលបានណាបើសិនបើក្នុងករណីធម្មតាទឹកប៉ុណ្ណេះលលួយស្រូវអស់ហើយវាចូលលបាក់ក្នុង3ថ្ងៃហើយខ្ញុំនៅតែជម្រាបដដែលដដែលវិធីសាស្ត្រនេះគឺតំបន់ខ្ញុំគេប្រើគេធ្វើជោគជ័យហើយនេះលក្ខខណ្ឌនេះដោយសារតែទឹកវារាក់រួចហើយវាឆាប់រងថ្លាណាទឹកវាឆាប់រងថ្លាវាធ្វើឲ្យអាកកដីផ្សេងផ្សេងហ្នឹងវារកកន្លែងតោដូច្នេះអាកន្លែងផ្សេងផ្សេងដូចជាស្រូវដែលដុះមកអីហ្នឹងកកអស់ហ្នឹងគឺវាទៅតោងដើម្បីឲ្យទឹកហ្នឹងឆាប់រងថ្លាដោយសារទឹកវារៀងរាក់ជាងគេបន្តិចបើជ្រៅជាងហ្នឹងគឺល្អហើយស្របពេលប្រហែលថ្ងៃនេះគឺអាកាសធាតុវាល្អផងថ្ងៃនេះគឺជាថ្ងៃទី2ខែធ្នូឆ្នាំ2025ចឹងទៅវាបើកថ្ងៃរហូតដែលធ្វើឲ្យទឹកហ្នឹងឆាប់រងថ្លាហើយរឿងរងថ្លានេះវាកើតហេតុភេទដូចឃើញអញ្ចឹងគឺកកដីចាប់ផ្ដើមរកកន្លែងតោហើយបើសិនជាទឹកនៅតែត្រាំត្រែងអញ្ចឹងទៀតវានឹងឡើងស្លែស្លែខៀវខៀវតិចតិចមកប៉ុន្តែវាអត់ចោតជាបញ្ហាទេសូមកុំព្រួយបារម្ភនៅតែស្រូវរបស់យើងមានការវិវត្តទៅមុខវិធីសាស្ត្របែបនេះចំណេញត្រង់ថាយើងចំណេញទឹកហើយស្រូវអត់ពិបាកយើងបូមសម្រែងទឹកបញ្ចេញទេស្រូវយើងដោះបានគ្រប់ចំណុចទាំងអស់មិនថាដីថ្លុកឬក៏ដីដើខ្ពស់ផុតទឹកអីទេគឺដោះមកបានទាំងអស់ណាគោលបំណងយើងគឺវិធីសាស្ត្រនេះអាចថាវាជាវិធីសាស្ត្រមួយខ្ជិលប៉ុន្តែវាចំណេញពេលដល់កសិករចំណេញទាំងថ្នាំស្មៅផងដែរណាហើយចំណេញទឹកទឹកនេះបើសិនយើងរក្សាឲ្យវានៅប៉ុណ្ណឹងចាប់ចាប់ណាយើងអាចប្រើវាបាជីសន្សំអាហារឲ្យវាសន្សំកម្លាំងឲ្យវានៅក្នុងខ្ទង់7ទៅ8ថ្ងៃបានទឹកដែលមាននេះហើយបើសិនឧទាហរណ៍ថាបើសិនជាមានភ្លៀងកក់ខែមកមួយមេពីលើទៀតទឹកនឹងអាចចិញ្ចឹមស្រូវហ្នឹងរហូតដល់បាជីលើកទី1នៅអាយុ15ថ្ងៃឬក៏18ថ្ងៃបានទៀតគឺវាច្រើនអញ្ចឹងអត់ពិបាកទៅបូមប្រកាសឲ្យដីគោករួចហើយស្មៅដោះប្រងព្រាតទៅទិញថ្នាំស្មៅមកបាញ់អត់ពិបាកចាំធ្វើអញ្ចឹងទេហើយវិធីអស់ទាំងនេះគឺខ្ញុំតែងតែធ្វើវីដេអូណែនាំកន្លងមកចាំមើលខ្ញុំទៅបង្ហាញដីខាងមុខតែទៅតែធ្វើថ្មីថ្មោងដូចគ្នាដែរត្រឡប់មកបញ្ជាក់វិញគឺវីដេអូទាំងនេះគឺខ្ញុំតែងតែធ្វើបង្ហាញបងប្អូនជារឿយរឿយកន្លងមកដែរ ក្នុងវីដេអូចាស់ចាស់មុនមុនបងប្អូនអាចចូលទៅឆែកមើលបានហើយគួរតែសាកល្បងទៅពីព្រោះបងប្អូនត្រូវដឹងថាយើងនៅធ្វើស្រែយូរអង្វែងទៀតអញ្ចឹងយើងត្រូវចេះឲ្យហើយទៅបច្ចេកទេសណាដែលមានថ្មីថ្មោងដែលមើលទៅគួរឲ្យចាប់អារម្មណ៍ហើយមើលដល់យកចិត្តទុកដាក់ពេលទទួលបានលទ្ធផលល្អហើយរៀនធ្វើតាមគេស្វែងយល់ហើយអនុវត្តតាមគេតិចតិចទៅបើខូចឲ្យដឹងតែខូចឆ្នាំហ្នឹងទៅតែបើមិនខូចទេយើងនឹងចំណេញព្រោះ5ឆ្នាំទៅ10ឆ្នាំក្រោយយើងនៅតែធ្វើស្រែយើងទទួលបានវិធីសាស្ត្រថ្មីក្នុងការអនុវត្តឲ្យវាចំណេញពេកនេះគឺជាស្រូវរបស់អ្នកចិត្តខាងជាប់ព្រំបន្ទល់គ្នាអឺគាត់ព្រោះមុនដល់អញ្ចឹងទៅគឺដំណោះរបស់គាត់មកមុនខ្ញុំស៊ូមមើលឲ្យចិត្តបានឃើញបែបនេះមិនមែនអត់ល្អទេណាអាក្រក់មើលតែពេលហ្នឹងឯណាប្រៀបធៀបដូចគ្នាគឺអាក្រក់មើលតែពេលហ្នឹងទេយើងមើលអាកន្លែងឆ្ងាយនេះដោយសារវាបច្រាស់ថ្ងៃណោខ្ញុំស៊ូមមកចិត្តព្រោះទូរស័ព្ទខ្ញុំស៊ូមបានយ៉ាងឆ្ងាយឃើញទេសុទ្ធតែស្រូវណាហើយអាក្នុងទឹកដែលយើងឃើញនេះក៏សុទ្ធតែស្រូវដែរកន្លែងណាខ្ពស់វាឃើញស្រូវដោះលូតជាងគេទៅកន្លែងណាទាបដក់ទឹកវាស្រូវនៅតែលូតក្នុងទឹកអញ្ចឹងទៅអញ្ចឹងខ្ញុំនៅនិយាយដែរដែរបើបងប្អូនមិនសាកទេមិនព្យាយាមតេស្តខ្លួនឯងទេមិនព្យាយាមយកខ្លួនឯងទៅសាកផ្ទាល់ទេគ្មានថ្ងៃដឹងទេទោះបីជាទៅមើលគេក៏មើលទាំងសពិចសពិលរួចហើយបើគេធ្វើអត់កើតតាំងតែសើចគេតែបើធ្វើគេធ្វើកើតលួចធ្វើតាមគេអត់ហ៊ានយកខ្លួនទៅបៀតទេអត់ហ៊ានយកខ្លួនឯងទៅតេស្តទេគួរតែសាកល្បងខ្លះទៅណាក៏ដោយសារខ្ញុំអធិស្ឋានដោយសារខ្ញុំនិយាយបែបនេះពីព្រោះមានបងប្អូនមួយចំនួនគាត់នៅមានចំណុចទាំងនឹងក៏ពិតមែនសាកល្បងតិចតិចទៅអត់មានអ្វីដឹងជាងខ្លួនឯងចាប់ធ្វើផ្ទាល់ប៉ះផ្ទាល់ទេហើយវាពិតជាចំណេញណាចំណេញខ្លាំងខ្ញុំអាចស៊ូមមើលបន្តិចទៀតឃើញឃើញស្រាប់ដើមស្រូវហើយនេះក្នុងទឹកលហាចលហឹមហ្នឹងគឺសុទ្ធតែស្រូវនេះវាបច្រាស់ថ្ងៃអញ្ចឹងវាមើលទៅអត់សូវល្អអញ្ចឹងសរុបមកវិញហើយខ្ញុំនឹងតាមដានប្លង់ស្រែនេះបន្ថែមទៀតដែរទោះបីជាស្ថិតនៅក្នុងលក្ខខណ្ឌហើយស្រូវមានតម្លៃមិនសូវខ្ពស់យ៉ាងណាក្តីប៉ុន្តែយើងជាកសិករយើងអត់មានជំរើសទេយើងអត់អាចដូរមុខរបរទៅលក់មាសឬក៏ដូរមុខរបរទៅលក់សាច់ជ្រូកអីវិញបានទេអញ្ចឹងមានតែធ្វើស្រែពង្រឹងលើស្រែយកចិត្តទុកដាក់លើស្រែលើស្រូវតែសង្ឃឹមទេវតាជួយឲ្យទិន្នអើឲ្យហាងឆេងទីផ្សារហ្នឹងទទួលបានល្អផងដែរធ្វើយ៉ាងណាកាត់បន្ថយការចំណាយថ្លៃដើមទោះបីជាតម្លៃទីផ្សារទាបប៉ុន្តែបើថ្លៃដើមធូរថ្លៃអត់សូវខ្ពស់យើងក៏បានចំណេញគួរសមពីគ្រាន់តែចំណេញហ្នឹងវាតិចជាងអាការពីចំនួនស្រូវបានថ្លៃហើយមានតែខាងលើទេដែលជួយបានហើយជួយនេះជួយជួយដោយគោលការណ៍ស៊ីជម្រៅតទៅមុខទៀតអរគុណ។